បាទសួស្តីអ្នកនរគ្នាផ្នែកនេះទាំងអស់គ្នានឹងបានសិក្សាទៅលើពាក្យនៅក្នុងគ្រួសារការរៀបរាប់ពីគ្រួសារហើយយើងទៅមើលទាំងអស់គ្នាជាអ្នកគ្នាធ្វើ revision កន្លែងនេះមួយយើងពេញចន្លោះសាក់កតិចមើលផ្គូផ្គង A ដល់ F ជាមួយលេខ1ដល់លេខ6ទាំងអស់គ្នាអាចស្កប់បន្តិចហើយយើងធ្វើបន្តិចមក OK តោះយើងមើលទី1លាវខោរិនលាវគឺលេខ6មែនទេដល់ពេលរិនមនុស្សចេញមើលក្នុងនឹងមើលមួយណាដែលមានមនុស្ស6នាក់លាវខោរិន OK គឺ B ណោះលាវខោរិន B OK អញ្ចឹងយើងមើលទីអជាជាជានេះបើគ្នាយើងអាចទាយបានអត់តន់រៀនហឹមបើយើងរៀនតាមលំដាប់មេរៀនណាអញ្ចឹងនៅក្នុងនេះពាក្យថ្មីគឺជាហ្នឹងហើយអញ្ចឹងយើងម្លងសិន 女儿អូយើងអត់តន់រៀនដែរយើងម្លងដែរ学生រៀនមេរៀនមុនហើយណោះ学生សិស្សសិស្សយើងយក E 七十岁七十岁七十នេះ70 20 20អញ្ចឹងយើងមើលមើលតែតងលេខយើងមាន D ហើយនិង F មែនទេហើយ七十岁អញ្ចឹងប្រកាសជា F ហើយអាយុចាស់ជាងអញ្ចឹង70ឆ្នាំអញ្ចឹង 岁អាយុណោះ二十岁យើងពេញ D អញ្ចឹងយើងនៅសល់គេសល់ A ហើយនិង C អញ្ចឹងពាក្យជាជាផ្ទះឬក៏គ្រួសារ C 女儿កូនស្រី选 A OK យើងទៅសិក្សាពាក្យមួយចំនួនបងប្អូនគ្នាឃើញហ្នឹងទី1គឺ爸爸爸爸យើងបកថាប៉ាឬក៏ឪពុកដល់ពេលនេះគឺ这是这是爸爸នេះគឺប៉ា 妈妈妈妈ម៉ាក់នេះគឺម៉ាក់这是妈妈哥哥បងប្រុស这不是哥哥នេះមិនមែនជាបងប្រុសទេ姐姐បងស្រី这不是姐姐នេះមិនមែនជាបងស្រីទេ弟弟弟弟បងប្រុស这是你弟弟吗នេះគឺជាប្អូនប្រុសរបស់អ្នកឬ妹妹ប្អូនស្រី这是你妹妹吗 OK នេះយើងគួរតែដូរទៅជា妹妹ណា这是你妹妹吗នេះជាប្អូនស្រីរបស់អ្នកឬ爷爷爷爷តាតាខាងពុកណោះ我有爷爷ខ្ញុំមានតា奶奶奶奶យាយយាយខាងពុក他没有奶奶នាងអត់មានយាយទេអត់មានយាយខាងពុកទេ外公外公តាតាខាងម្ដាយណោះ你有外公吗អ្នកមានតាខាងម្ដាយអត់មានតាខាងម្ដាយទេ外婆外婆គឺយាយខាងម្ដាយណោះ我没有外公我有外婆ខ្ញុំអត់មានខ្ញុំមិនមានតាខាងម្ដាយទេខ្ញុំមានយាយខាងម្ដាយ OK ដល់នេះអានពាក្យតាមរសមួយ爸爸妈妈哥哥姐姐弟弟妹妹爷爷奶奶外公外婆 OK អញ្ចឹងផ្នែកនេះណោះផ្នែកពណ៌ខុសគេមួយនេះបងប្អូនគ្នារៀបរាប់ពីខ្លួនយើងពីគ្រួសារយើងមានម៉ាអ្នកអញ្ចឹងណាហើយបន្ទាប់មកមានណាគេខ្លះជាទី1តាជាយើងប្រើ大家好សួស្តីបងប្អូនគ្នា大家好我叫ខ្ញុំមានឈ្មោះណោះយើងដាក់ឈ្មោះរបស់យើងមក我叫តារាឬមួយក៏我叫ដេត我是យើងជនជាតិណា我是柬埔寨人ជនជាតិខ្មែរអញ្ចឹងមក我家有ចុចចុច口人ចឹង口នេះយើងពេញលេខហាមុខ口ឧទាហរណ៍我家有五口人គ្រួសាររបស់ខ្ញុំមានសមាជិក5នាក់អញ្ចឹង口人ណា我家有បូកលេខមក口人មានសមាជិក 有មានណាគេខ្លះ有爸爸妈妈姐姐哥哥和我 ចឹងកន្លែងនេះបងប្អូនមើលវីដេអូហ្នឹងហើយយើងព្យាយាមធ្វើម៉េចបំពេញមកអាននាចេញណាOK ហោះបងប្អូនយើងជួបគ្នាវីដេអូក្រោយ។